នៅថ្ងៃចុងក្រោយនៃពិធីចូលឆ្នាំប្រពៃណីខ្មែរត្រូវនឹងថ្ងៃឡើងស័កពិធីស្រង់ព្រះត្រូវបានរៀបចំធ្វើឡើងចំពោះរូបព្រះបដិមានិងព្រះរស់ដែលជាមេដាបិតាឬអ្នកមានគុណទៅតាមជំនឿតាំងពីយូរលង់មកហើយដោយគេជឿថានឹងទទួលបាននៅសេចក្តីសុខចម្រើនត្រជាក់ត្រជុំជារៀងរាល់ឆ្នាំអំឡុងពេលដែលពិធីបុណ្យចូលឆ្នាំថ្មីឈានចូលមកដល់កូនចៅប្រុសស្រី ក្នុងក្រុមគ្រួសារមួយចំនួនតែងប្រកាន់ខ្ជាប់ប្រពៃណីរៀបពិធីភ្ជួរទឹកជូនព្រះរស់ឬញាតិចាស់ទុំជាដើមឯការស្រង់ព្រះនៅតាមទីអារាមក៏ប្រជាជនខ្មែរមិនតែរំលងចោលឡើយអត្ថន័យនៃពិធីនេះត្រូវបានគេចាត់ទុកផងដែរថាជាកិច្ចរំលឹកដល់គុណដ៏ធំធេងរបស់ឪពុកម្ដាយនិងអស់លោកអ្នកមានគុណក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនចៅរហូតដល់ចម្រើនវ័យនិងមានសមត្ថភាពចិញ្ចឹមជីវិតដោយខ្លួនឯង